សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម ដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតេតតងទៅនឹងរឿងរ៉ាវរបស់ភរិយាលោកប៉ាន់ចំរុងចូលមន្ទីរពេទ្យដោយសារតែបញ្ហារឿងអ្វីនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទឆានែលខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុចសាប់ស្ក្រាបនិងឡាយឲ្យឆានែលខ្ញុំម្នាក់មួយផង ចា៎តារាបែហុចំនួនគឺលោកប៉ាន់ចំរុងបានធ្វើឲ្យFriend នៅចាំមើលថែភរិយាកំពុងតែពពោះកូនដំបងនៅក្នុងផ្ទៃដែលមិនយូរប៉ុន្មានទៀតលោកនឹងបានឃើញមកកូនជាទីស្រឡាញ់របស់លោកហើយតែអ្វីដែលគួរឲ្យបារម្ភនៅពេលនេះគឺលោកបានបង្ហោះរូបភាពភរិយារបស់លោកកំពុងតែព្យួរសេរ៉ូមទាំងពពោះនៅលើក្រែពេតដោយធ្វើចាដោយត្រូវធ្វើការវះកាត់ សាច់ដោះក្នុងកបើយោងទៅតាមការបង្ហោះសារលើបណ្ដាញសង្គម បានសម្ដែងការព្រួយបារម្ភគ្រប់គ្នាខណៈពេលដែលកំពុងតែពពោះកូននៅក្នុងផ្ទៃផងហើយត្រូវមកវះកាត់បែបនេះទៀតយ៉ាងណាមិញក៏មានការជូនពរសូមឲ្យវះកាត់ប្រព្រឹត្តទៅបានយ៉ាងរលូនផងដែរសូមបញ្ជាក់ផងដែរថាមហាជនក៏ដូចជាបណ្ដាអ្នកគាំទ្ររបស់លោកប៉ាន់ចំរុងមានការបបោះភ័យព្រួយជាមួយនឹងភរិយាលោកប៉ាន់ចំរុងនេះ គឺភរិយារបស់លោកមានជំងឺដោះសាច់បំពង់កហើយនឹងត្រូវវះកាត់ដែលធ្វើឲ្យមានការព្រួយបារម្ភខណៈដែលភរិយារបស់លោកកំពុងតែពពោះកូនក្នុងផ្ទៃជិតដល់ខែដែលសម្រាលផងនោះចា៎ដូច្នេះអត្ថបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្តពីឆានែលខ្ញុំទៀត សូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះឆានែលនេះខ្ញុំសូមអរគុណនិងសូមគោរពលា